ក្តៅក្តៅក្រុមបាល់ទាត់នៃមិនបុនអេស៊ីបាសេឡូណាឈានទៅដល់ការសម្រេចប្រមាណ 90% ហើយសម្រាប់ការផ្ទេរយុទ្ធរាជឆ្នាំនៅក្នុងក្របខ័ណ្ឌព្រីមៀរលីករំនេះមកចូលរួមនៅក្នុងក្រុមក្លឹបបាល់ទាត់នៃមិនបុនអេស៊ីបាសេឡូណាត្រូវបានគេរាយការណ៍ថាកំពុងនៅកាន់តែគៀសហើយក្នុងការយល់ព្រមទៅលើតម្លៃផ្ទេរប្រមាណ50លានអឺរ៉ូដែលស្មើទៅនឹងប្រមាណ 42.5 លានផោនជាមួយក្រុមបាល់ទាត់មីឃីវ Manchester City ក្នុងការចុះហត្ថលេខាទៅលើកីឡាករខ្សែប្រយុទ្ធ Ferran Torres ជាសញ្ញាកីឡាករសញ្ជាតិអេស្ប៉ាញរ៉ូមេត្រូវបានភ្ជាប់ទៅអ្នកតំណាងយ៉ាងខ្លាំងជាមួយការផ្លាស់ប្ដូរទៅកាន់ក្លឹបយក្សនៅក្នុងតំបន់កាតាឡានបើទោះបីជាក្លឹបបាល់ទាត់មួយនេះកំពុងតែមានការព្រួយបារម្ភផ្នែកហិរញ្ញវត្ថុក៏ដោយហើយថ្មីនេះបើយោងទៅតាមអ្នកកាសែតអេស្ប៉ាញលោក Josep Álvarez Haya បានបង្ហាញថាកិច្ចព្រមព្រៀងមួយសម្រាប់ Ferran Torres ក្នុងការផ្ទេរពីកីឡាឋានអ៊ីទីហឺតទៅកាន់ទឹកដីខេមនូគឺសម្រាប់បាន 90% ហើយស្របពេលដែលការផ្ទេរនឹងអាចបញ្ចប់នៅក្នុងទីផ្សាររដូវកីឡាករនាខែមករាខាងមុខនេះតែទោះជាយ៉ាងណាក៏ដោយជាមួយនឹងការចំណាយដ៏ច្រើនបែបនេះក្លឹបបាល់ទាត់នៃមិនបុន AC Barcelona ក៏ត្រូវបានគេជឿជាក់ថាអាចនឹងលក់កីឡាករនៅក្នុងក្រុមដូចជា Philippe Coutinho ឬ Ousmane Dembélé នៅក្នុងទីផ្សាររដូវកីឡាករនាពេលខាងមុខដើម្បីអាចឲ្យពួកគេមានលទ្ធភាពក្នុងការទប់ទល់ជាមួយនឹងការចំណាយនៅក្នុងក្លឹបបានមួយផ្នែកផងដែរយ៉ាងណាសម្រាប់ Ferran Torres រូបគេក៏ធ្លាប់បានផ្ដល់ដំណឹងទៅកាន់គ្រូបង្វឹកលោក Pep Guardiola រួចហើយផងដែរអំពីបំណងរបស់ខ្លួនក្នុងការផ្ទេរទៅកាន់ប្រទេសអេស្ប៉ាញវិញបន្ទាប់ពីបានបង្ហាញខ្លួនប្រមាណ43ប្រកួតរកបានគ្រាប់បាល់16គ្រាប់និងបញ្ជូនបាល់ឲ្យមួយរូបក្រុមស៊ើបបញ្ជូនទីបានចំនួន4លើកនៅក្នុងគ្រប់ពីរង្វាន់ទាំងអស់សម្រាប់ក្រុមបាល់ទាត់ Mikel Manchester City ឡាតានអ៊ីប្រាហ៊ីមូវិចបានបង្ហើបឈ្មោះកីឡាករវ័យក្មេងមួយរូបដែលធ្វើឲ្យខ្លួននឹកឃើញទៅដល់វីរៈបុរសបាល់ទាត់របស់ប្រេស៊ីលលោករ៉ូណាល់ដូ ណាហ្សារីអូ បំផុត ថ្មីនេះតារាឆ្នើមរបស់ក្រុមបាល់ទាត់ AC Milan កីឡាករឡាតានអ៊ីប្រាហ៊ីមូវិចបានបង្ហាញអំពីទស្សនៈរបស់ខ្លួនមួយចំនួននៅពេលដែលនិយាយពាក្យពន់ជាមួយនឹងកីឡាករខ្សែប្រយុទ្ធលំដាប់កំពូលនាពេលបច្ចុប្បន្ននេះជាសញ្ញាមុនការប្រកួតទៅនឹងក្រុមបាល់ទាត់ណាប៉ូលីកីឡាករខ្សែប្រយុទ្ធរហ័សនាមលោកព្រះបានប្រាប់ទៅកាន់ CBS Sport ថាខ្ញុំជឿជាក់កីឡាករឆាតឆាយតាមដែលអាចធ្វើទៅបានប៉ុន្តែនៅពេលដែលអ្នកជាកីឡាករបាល់ទាត់ឬអ្នកលេងបាល់ទាត់អ្នកអាចឃើញអំពីរបៀបដែលពួកគេគិតរបៀបដែលពួកគេផ្លាស់ទីរបៀបដែលពួកគេបានធ្វើខ្ញុំជឿជាក់កីឡាករដែលអាចទស្សន៍ទាយអ្វីអ្វីមុនពេលដែលកើតឡើងមិនតែប៉ុណ្ណោះកីឡាករវ័យ40ឆ្នាំរូបនេះបានឆ្លៀតយកពេលនោះដើម្បីធ្វើការប្រៀបធៀបកីឡាករវ័យក្មេងគ្លីនអឹមបាប៉េទៅនឹងអតីតខ្សែប្រយុទ្ធកំពូលរ៉ូណាល់ដូ ណាហ្សារីអូរបស់ប្រេស៊ីលផងដែរលើពីនេះស្លាតានអ៊ីប្រាហ៊ីមូវិចបានពន្យល់ថាខ្ញុំគិតថាអឹមបាប៉េគឺជាការរំលឹកទៅដល់រ៉ូណាល់ដូ ណាហ្សារីអូគាត់មានភាពឆើតឆាយក្នុងការប្រកួតរបស់គាត់ហើយខ្ញុំពិតជាពេញចិត្តចំពោះសមត្ថភាពរបស់គាត់ខ្លាំងណាស់